កូនឯងកដៅជាងមិនដឹងទេបាក់មួយឡានទេបានទៅជប៉ុនគូសកលដែលយើងមានទីពុតដល់សាស្ត្រអស់គ្នាចឹងយើងអាចអាចអង្គុយបងប្អូនតាមទទួលប្រសាទរបស់ព្រះអង្គជួយតាមជំនួយប្រសាទផងទៅតាមវត្តមួយវត្តអង្គត្រៃបងប្អូន